បាទសួស្តីបងប្អូនស្វាគមន៍ថ្មីមកកាន់ Channel សមាគមកម្ពុជា Channel សមាគមកម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ online បងប្អូនអាចចូលទៅកាន់ Channel សមាគមកម្ពុជាបានដើម្បី click subscribe ចុច notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube ខាង Channel សមាគមកម្ពុជាមាន3សេវាកម្មសេវាកម្មទី1គឺទទួលការ promote channel សេវាកម្មទី2គឺទទួលការបង្គ្រប់ម៉ោងសេវាកម្មទី3គឺទទួលសិស្សរៀន YouTube តាមប្រព័ន្ធ online បាទខាងសមាគមកម្ពុជាមាន2 channel ដើម្បីធ្វើការ promote នៅថ្ងៃនេះបងប្អូនទទួលបានទាំង2 channel ពីម្ចាស់ channel ផ្ទាល់ក៏ដូចជាបានអត្ថប្រយោជន៍ច្រើនមែនទែនពីម្ចាស់ channel ទាំងអស់ channel ទី1គឺ Sam Official បាទ channel Sam Official គឺជា channel មួយដែលធ្វើចម្រៀង romantic song classic ល្អមែនទែនបងប្អូនដែលចូលចិត្តស្ដាប់ចម្រៀងជាភាសាអន្តរជាតិ Channel Sam Official គឺជា channel ដែលអនុញ្ញាតឲ្យបងប្អូនយកវីដេអូរបស់គាត់ទៅផុសដោយមិនមានការជាប់ copyright claim កាន់តែពិសេសនោះគឺបងប្អូនអាចយកវីដេអូរបស់គាត់ទៅផុសនៅក្នុង channel បងប្អូនដែលអនុញ្ញាតឲ្យរកលុយបានធម្មតាដោយមិនមានការជាប់ copyright claim មិនជាប់ copyright claim បងប្អូនទទួលបានបទចម្រៀងថ្មីៗបងប្អូនអាច download រៀងពី channel គាត់យកទៅផុសនៅក្នុង channel បងប្អូនតមកទៀតបងប្អូនអាចយកវីដេអូរបស់គាត់ទៅកាត់តដាក់នៅក្នុង traveling ដាក់ទៅក្នុង game ដាក់ទៅក្នុង TikTok យ៉ាងណាក៏បានឲ្យតែបងប្អូនគិតថាបទចម្រៀងនេះស័ក្តិសមជាមួយវីដេអូបងប្អូនគឺបងប្អូនយកទៅផុសយកទៅកាត់តមិនមានការជាប់ copyright អ្វីទាំងអស់គេហៅថា Creative Commons វីដេអូដែលដាក់ Creative Commons គឺជាវីដេអូដែលគេអនុញ្ញាតឲ្យបងប្អូនអរគ្នាយកទៅផុសដោយមិនមានការជាប់ copyright claim អ្វីទាំងអស់ហើយអាចរកលុយបានធម្មតាដោយ channel យើង original ដែរបងប្អូនពិបាកបង្កើតបងប្អូនអាចចូលទៅកាន់ channel Sam Official ដើម្បី download យកបទចម្រៀងគាត់យកមកកាត់តឆ្នៃថ្មីឬក៏យក 100% ទៅផុសក្នុង channel បងប្អូនក៏បានពី standard YouTube មកដាក់ជា Creative Commons មិនមានបញ្ហាដល់ channel បងប្អូនអាចរកលុយបានធម្មតាកាន់តែពិសេសបងប្អូនអាចទទួលបាន subscribe កាន់តែច្រើនពីបទចម្រៀងទៀតនរណាក៏ចូលចិត្តស្ដាប់បទចម្រៀងភាសាអន្តរជាតិគឺជាភាសាមួយដែលល្អជា channel មួយដែលល្អដែលអាច pop up ទៅកាន់ក្រៅប្រទេសមនុស្សភាគច្រើនចូលចិត្តស្ដាប់ music នេះជាឱកាសល្អសម្រាប់បងប្អូនកុំភ្លេចចូលទៅកាន់ channel Sam Official channel ទី2 channel ទី2គឺជា channel Haiso Designer channel Haiso Designer គឺជា channel មួយដែលបង្រៀនពាក់ព័ន្ធនឹងការ design Photoshop Illustrator InDesign ជាមួយនឹងការច្នៃប្រឌិតជាមួយនឹងការផ្ដល់យោបល់បច្ចេកទេសក្នុងការកាត់បច្ចេកទេសក្នុងការកែប្រែពណ៌បច្ចេកទេសក្នុងការធ្វើ effect ពិសេសមែនទែនបងប្អូនដែលទទួលបានការរៀនពាក់ព័ន្ធនឹង design ដោយមិនមានការបង់ប្រាក់អ្វីទាំងអស់គឺរៀនតាមប្រព័ន្ធ YouTube បងប្អូនអាចចូលទៅកាន់ channel Haiso Designer ដើម្បីធ្វើការកាត់តបងប្អូនអាចចូលទៅកាន់ channel Sam Official ដើម្បីស្ដាប់ music នៅពេលដែលបងប្អូនកាត់តរូបភាពពិសេសមែនទែនបាទ completeចូលទៅកាន់2 channel ទាំងអស់នេះគឺបងប្អូនទទួលបានពីម្ចាស់ channel ផ្ទាល់ហើយ channel បងប្អូនអាច pop up ទៅកាន់ក្រៅប្រទេសទៀតជាមួយនឹង channel Sam Official គឺជា channel មួយដែលធ្វើអំពីចម្រៀងពាក់ព័ន្ធនឹងអន្តរជាតិចម្រៀងអន្តរជាតិបាទអរគុណសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងគ្រប់គ្រងនៅ2 channel នេះដើម្បីទទួលបាន subscribe ទាំងអស់គ្នាដើម្បីភាពជោគជ័យទាំងអស់គ្នាដើម្បីភាពជោគជ័យក្នុងពេលឆាប់ៗបាយបាយជួបគ្នានៅវីដេអូក្រោយ